ថ្ងៃជូតមាសយ៉ាងត្រូវជាថ្ងៃទី27ខែមីនាឆ្នាំដែលល្អប្រសើរមានឆ្នាំឆ្លូវរោងហើយនឹងវោកនិងអ្នកដែលត្រូវការធាតុមាសហើយនឹងទឹកក៏ល្អប្រសើរផងដែរចំពោះឆ្នាំដែលគួរតែមានការប្រុងប្រយ័ត្នបង្ការការពារមានឆ្នាំមមីធាតុឈើវ័យ13ឆ្នាំនិងមមីធាតុភ្លើងវ័យ61ឆ្នាំទិសដែលយើងគួរតែប្រុងប្រយ័ត្នក្នុងករណីយើងចង់ជួសជុលស្វាដំបុកគ្រឹះមានទិសខាងត្បូងហើយនិងទិសខាងកើតសម្រាប់ថ្ងៃនេះផ្ទាល់យើងឃើញថាតារាសាស្ត្រមានភាពត្រួតស៊ីគ្នាប្រចាំខែហើយនឹងថ្ងៃមានលេខដូចគ្នាចក្នុងទិសតែមួយចំពោះទិសដែលយើងអាចអង្គុយប្រើប្រាស់បានល្អពេញមួយថ្ងៃមានទិសខាងត្បូងឈៀងខាងកើតត្បូងឈៀងលិចទិសខាងលិចជើងឈៀងលិចនិងជើងឈៀងកើតប៉ុន្តែក្នុងករណីយើងចង់ចាប់លាបឬក៏បន្ទោះលាបយើងអាចប្រើប្រាស់ទិសខាងជើងឈៀងខាងលិចទី1 300អង្សាដោយដាក់ទឹកមានចលនាយ៉ាងតិច60លីត្រម៉ោងដែលធ្វើទៅល្អប្រសើរចន្លោះពីម៉ោង3ដល់ម៉ោង5រសៀលជូនពរសំណាងល្អ